បាទពេលនេះគឺសកម្មភាពកំពុងតែផ្លូវ20ម៉ែត្របាទគឺឡូលេវលហើយនឹងឡានដីកំពុងតែមកបន្ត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 បាទនេះសកម្មភាពទាំងស្រុងបាទនៃការរៀបចំអត់ទៅផ្លូវក្នុងគម្រោងនៃឡូអូគីបាទអញ្ចឹងបងប្អូនដែលឆ្លាញ់មកចិត្តគម្រោងអញ្ចឹងបានទីតាំងល្អដីស្អាតតម្លៃសមរម្យបងប្អូនអាចជួយមកទីតាំងនេះបានបាទអញ្ចឹងយើងកំពុងអភិវឌ្ឍផ្ទាល់ម្ដងបាទហ្នឹងហើយអញ្ចឹងរូបភាពនេះគឺជារូបភាពនៅក្នុងគម្រោងជាក់ស្ដែងហើយបងប្អូនអាចចំចំតែម្ដងបាទហើយទីតាំងខ្ញុំថតនេះគឺនៅក្នុងប្លុកដែលយើងបើកលក់តែម្ដងអញ្ចឹងបងប្អូនដែលចង់បានតម្លៃទូថ្លៃលក្ខខណ្ឌងាយស្រួលបាទបងប្អូនអាចជួយមើលទីតាំងនេះបានណាបាទហើយតម្រុំតែយើងគឺ 5.25 បាទតម្លៃត្រឹមតែ 3,000 ជាង 4,000 ជាង 5,000 ជាងទេបាទដងរួមខែ 100 ទេបាទអញ្ចឹងបងប្អូនអាចជួយមើលបានបាទនេះសកម្មភាពឡានទឹកដីមកហើយបាទទាំង leveler ទាំងអីនេះបាទគឺបងតាយើងចំធ្វើផ្លូវ20ម៉ែត្របាទបាទទឹកភាពទាំងស្រុងនៃការរៀបចំបាទចំផ្លូវ20ម៉ែត្រក្នុងគម្រោងដីល្អគីរបស់យើងខ្ញុំបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពេញចិត្តអញ្ចឹងបានគម្រោងល្អទីតាំងស្អាតតម្លៃសមរម្យហើយអាវុធវិពិតបងប្អូនអាចជិះមើលទីតាំងនេះបានណាបាទបងចាក់ផ្លូវគ្រូកំហងបងប្អូនចាក់ផ្លូវគ្រូកំហងទំហំ20ម៉ែត្រតែម្ដងបានអញ្ចឹងធំមែនទែនផ្លូវរបស់យើងគឺធំណាស់ហើយទំហំទៅរបស់យើងក៏ធំដែរបាទ525បាទតម្លៃធូរមែនទែនបាទតម្លៃត្រឹមតែ 3,000 ជាងទេហើយរំលោះមួយខែ100បាទយកពេល24ខែបងប្អូនបាទជាពិសេសប្លង់របស់យើងគឺប្លង់រឹងអំពេចបាទតែម្ដងបងប្អូនដែលស្រឡាញ់ពេញចិត្តគម្រោងអាចជិញអមើបានបាទហើយបើសិនជាការឃើញវីដេអូនេះហើយសម្រាប់ពេញចិត្តចង់បានបងប្អូនអាចលើកដំណងតាមឆាតឬក៏តាមទូរស័ព្ទលេខរបស់ខ្ញុំតម្ដងបាទ